ថ្ងៃនេះលើកទី1ដែលម៉ែកូនបិតយកទំពាំងព្រៃយកមកធ្វើជ្រក់ឲ្យម៉ែកូនបិតជ្រក់ទាំងសម្បកអញ្ចឹងហ្មងម៉ែកូនបិតមិនដែលជ្រក់ទំពាំងទាំងសម្បកអញ្ចឹងពីមុនមកទេឃើញបងបងក៏ធ្វើវីដេអូហូបតំណងពេកម៉ែកូនបិតដើររកជីកទំពាំងព្រៃយកមកធ្វើជ្រក់ហូបដែរមើលមិនអីឆ្ងាញ់របស់គេមែនដែរពុកម៉ែមកគ្នាជ្រក់ទាំងសម្បកអញ្ចឹងឆ្ងាញ់ប្លែកមាត់មួយយ៉ាងព្រឹកព្រលឹមឡើងមិនតនេះម៉ែកូនបិតគេនាំកូនបើនឹងដើររកទំពាំងព្រោះថានៅមុខផ្ទះរបស់ខ្ញុំគឺមានគុំអាស័យព្រៃពីរគុំពុកម៉ែមកគ្នាហើយធ្លាក់ភ្លៀងប្រហែលថ្ងៃហ្នឹងអាគុំអាស័យហ្នឹងគឺវាចេញទំពាំងមកច្រើនមែនទែនវាផុសទំពាំងមកច្រើនមែនទែនណាអ្នកគ្នានឹកស្មានដែរនេះគាត់ដើរទៅមើលលេងលេងមែនហើយអាទំពាំងហ្នឹងគឺវាដោះមែនទែនដោះមកច្រើនមែនទែនដោយសារធ្លាក់ភ្លៀងមកប្រហែលថ្ងៃជាប់ជាប់គ្នាពុកម៉ែមកគ្នាអញ្ចឹងហើយទំពាំងគឺវាធ្លុះមកច្រើនមែនទែនខ្ញុំនេះពីអ្នកម៉ែកូនបិតខ្វះដៃខ្វះកយកកបាត់ផងយកចប់កាប់ផងចប់ជីកផងទៅជីកបានប្រហែលជាង2 3គីឡូដែរតែ2គុំណាអ្នកទាំងអស់គ្នារួចរាល់ហើយម៉ែកូនបិតក៏រៀបចំបោះសម្បកវាដើម្បីចាត់ធ្វើជ្រក់មុនដំបូងម៉ែកូនបិតបំរុងចាត់វាជាចំណិតតូចតូចពុកម៉ែមកគ្នាដោយការធ្វើមុនមុនចឹងតែខ្ញុំប្រាប់ថាសាកជ្រក់ទាំងសម្បកម្ដងមើលឃើញបងបងក៏ជ្រក់ទាំងសម្បកម៉ែកូនបិតក៏បកតាមសម្បកឲ្យរៀងចាស់ចាស់ចេញទុកឲ្យរៀងខ្ចីខ្ចីបន្តិចពុកម៉ែមកគ្នាយកទៅលាងទឹកសម្អាតវាពីរបីទឹករួចរាល់ហើយម៉ែកូនបិតយកម្នាក់ស្ករនឹងប្រហែលជា3ម៉ោង3ម៉ោងជាងទម្រាំទៅវាបាត់ហាងអាតាពាំងព្រៃគេនឹងហាងខ្លាំងមែនតែនពុកម៉ែមុនគ្នាអូយម៉ែកូនបិតរងាស់ឡើង3ម៉ោងជាងឡើងល្ងឹតឈឹងចឹងហ្មងពុកម៉ែមកគ្នាតាំងពីម៉ោង4ម៉ោង5រហូតដល់ម៉ោង7ម៉ោង8យប់ទម្រាំដល់តាពាំងយើងបាត់ហាងម៉ែកូនបិតស្ងោតាពាំងនឹងបានស្អិនបាត់ហាងអីរួចរាល់ហើយយើងស្រង់តាពាំងយកមកទុកម្ដុំសិនឥឡូវយើងចាប់ដើមធ្វើជ្រក់វិញម្ដងយើងប្រើស្ករក្រហមនឹងប្រហែលជាមួយខាំកន្លះទៅ2ខាំនិយាយរួមទៅយើងលេងលោកតាមបរិមាណតិចឬច្រើនបងបងធ្វើច្រើនក៏ដាក់ច្រើនទៅរួចហើយយើងដាក់ទឹកត្រីនឹងកន្លះកូនចានចងមកសម្រាប់ទឹកជាយើងដាក់មួយចានកូនប៉ុណ្ណឹងមកដាក់ប៊ីចេងបន្តិចម្សៅស៊ុបខ្នុរបន្តិចយើងកូរគ្រឿងផ្សំទាំងអស់ហ្នឹងឲ្យវារលាយចូលគ្នាយើងរងាស់មកពុះមកទឹកយើងចាប់ដើមពុះហើយយើងដាក់ជាមួយនឹងទឹកអំពិលទុំកន្លះកូនចានចងប៉ុណ្ណឹងមកយើងកូរកូរឲ្យរលាយទឹកអំពិលទុំបន្តិចយើងបាត់ភ្លើងហើយយើងដាក់ទឹកក្រូចឆ្មាចូលហ្មងពេលដាក់ទឹកក្រូចឆ្មាចូលហើយមិនបាច់ធ្វើអីទេយើងទុកឲ្យវាត្រជាក់នៅហ្នឹងពុកម៉ែមកគ្នាទុកឲ្យវារហូតតត្រជាក់មកចាំយើងដាក់គ្រឿងផ្សំទាំងអស់ហ្នឹងចូលតាមក្រោយទៀតគ្រឿងផ្សំហ្នឹងមានអីទេម្ទេសខ្ទឹមនឹងយកទៅក្លុកឲ្យវាម៉ត់មកពុកម៉ែមកគ្នាបន្ទាប់មកទៀតយើងយកទៅពាំងរបស់យើងដែលបានទុកឡើងត្រជាក់ហ្នឹងយកម្នាក់ចូលក្នុងកំប៉ុងឬក្នុងកន្លអីមួយមកតាមដបងបងមានរួចហើយយើងយកម្ទេសខ្ទឹមដែលយើងបានក្លុកមួយហ្នឹងយកម្នាក់ចូលក្នុងទៅពាំងយើងមកដាក់ជាមួយនឹងម្ទេសអាចសាត់រួចហើយយើងយកទឹកជ្រក់ដែលយើងបានទុកឡើងត្រជាក់ហ្នឹងយកមកចាក់ចូលក្នុងត្រពាំងរបស់យើងតែម្ដងបញ្ជាក់ទុកទឹកជ្រក់នឹងឡើងត្រជាក់ឬក៏ថាអ៊ុនអ៊ុនមកល្មមមកក៏បានដែរបើយើងចាក់ទឹកជ្រក់អីចូលរួចរាល់ហើយយើងយកទៅទុកក្នុងទូទឹកកកទុករយៈពេល2យប់ម៉ែកូនមិត្តទុករយៈពេល2យប់ណាពុកម៉ែមកគ្នាទម្រាំនៅត្រពាំងនឹងជូរបានហូបកាលវិបងបងធ្វើទុកប្រហែលយប់ដែរនេះម៉ែកូនមិត្តធ្វើទុក2យប់2ថ្ងៃទម្រាំដល់ត្រពាំងនឹងជូរបានហូបណារៀងយូរដែរបើសិនជាយើងចាត់ជាចំណិតតូចតូចទុកតែមួយយប់ទេតែនេះយើងជ្រក់ទាំងមូលអញ្ចឹងម៉ែកូនមិត្តទុក2យប់2ថ្ងៃឡើងចង់ចូល3ថ្ងៃពុកម៉ែមកគ្នាតែមួយយប់ទៀតគឺ3យប់3ថ្ងៃហើយនិយាយថារសជាតិវិញគឺឆ្ងាញ់ប្លែកមាត់មួយយ៉ាងពុកម៉ែមកគ្នាយើងបោះឲ្យសម្បកវាហ្នឹងខាំចប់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 ឈប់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 ឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាជាតិមកនេះបានហូបជាមួយនឹងបាយក្តៅក្តៅបាយកកអីក៏បានដែរជាមួយនឹងត្រីដៃអាំងទៀតណារឹតតែឆ្ងាញ់មកនេះដោយសារខ្ញុំថតរៀងព្រឹកដែរម៉ែកូនមិត្តហូបអត់សូវបានឯខ្លះឈឺពោះដោយសារវាហិលហើយវីដេអូនេះបញ្ញាប់កាត់តផុសពុកម៉ែមកគ្នាអញ្ចឹងហើយយើងថតពីព្រឹកហ្មងទៅថតឲ្យផុសហ្មងអ្នកទាំងអស់គ្នាអញ្ចឹងអត់មានបាយអត់មានត្រីដៃអាំងទេពេលព្រឹកចឹងឲ្យមានអ្នកណាគេលក់ត្រីដៃអាំងទេដល់រត់បានអញ្ចឹងហើយក៏ឲ្យម៉ែកូនមិត្តហូបដល់តែពាំងទៅទេដល់ពុកម៉ែមកគ្នាចាំល្ងាចចាំទិញត្រីដៃអាំងយកមកថតមួយសាទៀតឆ្ងាញ់ណាស់ពុកម៉ែមកគ្នានិយាយរួមទៅគឺឆ្ងាញ់ម្នាក់ម្យ៉ាងជាមួយនឹងអាតាពាំងយើងចាត់ជាចំណិតចំណិតណាឆ្ងាញ់ម្នាក់ម្យ៉ាងអានេះគឺឆ្ងាញ់ម្យ៉ាងអាតាពាំងយើងចាត់ជាចំណិតចំណិតទៅវាឆ្ងាញ់ម្យ៉ាងហើយបើនិយាយពីខានេះគឺសម្បូរតំពាំងហើយពុកម៉ែមកគ្នាអាចយកមកធ្វើជ្រក់ក៏បានយកមកស្លសម្លប្រហើរតំពាំងក៏បានដោយកាលពីម្សិលមិញចឹងម៉ែក៏មុតស្លសម្លប្រហើរតំពាំងបងខ្ចង់និយាយថាឆ្ងាញ់អូឆ្ងាញ់ពុកម៉ែមកគ្នាខែនេះគឺសម្បូរតំពាំងតំពាំងផ្អែមក៏មានតំពាំងព្រៃក៏មាន។